សុកសុកគេមកប្រាប់អញថាអាយអមសាក់សំធ្វើជាគូអនាគតរបស់គេគេទៅតាមម៉ែឪទៅកាមួយស្រីណាមានដើម្បីទៅធ្លាប់សម្បត្តិណាហើយមើលគេប្រាប់អញថាក៏អត់ឆ្លាញ់ម្នាក់ស្រីហ្នឹងឯងតែបានហើយឲ្យគេទៅទៅធ្វើម៉េចនិស័យបានតែប៉ុណ្ណឹងណាមួយគេស៊ីឯងឆ្អែតហើយណែហើយនិយាយស្អីគេនឹងលីនដាស៊ីស្អីគេអូសំទោសនេះច្រឡំជាប់មាត់មកអីណែមានពួកយើងទាំង3នៅហ្នឹងពួកយើងមកឲ្យឯងខូចចិត្តទៀតទេមែនណែពួកយើងអូមែនហ្នឹងអូហើយវារឿងស្នេហាហ្នឹងតែយើងអាចជួយឲ្យបានទៅគឺបានតាឲ្យតែពួកយើងទាំង3នាក់ហ្នឹងឆ្លាស់គ្នានៅក្បែរបុផាជានិច្ចពួកយើងអត់ត្រូវទុកឲ្យគេនៅម្នាក់ឯងទេឃើញបុផាកំពុងឲ្យបែកស្លុយអត់នោះនេះនៅក្បែរប៉ុណ្ណឹងនៅបែកស្លុយហើយចុះបើអត់ទៀតហ៎ខ្ញុំថាយ៉ាងហោចណាស់ក៏អាចជួយបាន 50% ដែរអានេះជាកំណត់ខ្ញុំឯណាពួកឯងគិតមិនវិញម្យ៉ាងដែរឆ្ងល់ពួកឯងចូលចិត្តយំចូលចិត្តអត់បាយអត់ទឹកស្លេកស្លាំងគ្មានកម្លាំងកំហែងអើយគ្មានអីគួរឲ្យចង់ស៊ីសោះយីស៊ីអីទៀតឯងលាមមួកមាត់ឯងនេះអើយឈប់បានឈប់ហ่ะគ្នាគេមានតែខូចចិត្តអីគេគាត់ពេលទៅខូចម្ដងវាចែចង់យំហ្នឹងណាទៅអស់តែភ្នែកទៅវាឈប់យំហីកុំឲ្យពួកឯងជួបមើលដូចយើងបានហីសំទោសគ្នាញ៉ៃកាត់អីគេខកឡាសិនមកទៅឡាសិនមកមានកាត់អីហីសង្សារប្រុសគ្នាតែមកសុំបែកហ្នឹងណា